ដូចខ្ញុំឈឺដៃឈឺជើង មានជាតិស្ករអីចឹងឡើងច្រើនច្រើនចឹងហើយឈឺជង្គង់ឈឺសន្លាក់ហ្នឹងសូមឲ្យបងប្អូនជាវដែរមិនខុសទេហើយទោះបីយ៉ាងណាក៏ត្រូវតែជាដែរ ចាព្រោះនៅមីងប្រើទៅគឺជាផ្ទាល់តែម្ដង ជាផ្ទាល់តែម្ដងខ្ញុំអត់បាច់ថាសួរគេណាខ្ញុំជឿជាក់ឆ្នាំនឹងម្ដង ជឿប្រហែលភាគរយដែរ ជឿទាំងអស់ហ្មង ជឿទាំងអស់100% 100%ហ្មង ចា ជឿ100%ជឿថាឆ្នាំស័ក្តិសិទ្ធិ ចា ពិតប្រកបជាមែនមិនមែនភូតកុហក ចាអត់មានក្រុមហ៊ុនអីមកសូកប៉ាន់ជួនៅមីងថាឆ្នាំល្អមួយពីរអីគឺអត់ទេនៅមីង អត់មានទេអត់មានក្រុមហ៊ុនណាមកសូកប៉ាន់ព្រោះខ្ញុំប្រើតែឆ្នាំក្រុមហ៊ុនហ្នឹងញ៉ាអត់ប្រើក្រុមហ៊ុនណាផ្សេងផង ចាចែករំលែកដោយស្ម័គ្រចិត្តណា ចាដោយស្ម័គ្រចិត្តខ្លួនឯងទិញឆ្នាំនឹងលេបឡោព្រោះខ្ញុំមើលតាម Facebook ពិនិត្យសពគ្រប់ទាំងអស់មានតែឆ្នាំវិហោហ្នឹងទេស័ក្តិសិទ្ធិជាងឆ្នាំណាទាំងអស់បានខ្ញុំជាវហ្នឹងទិញហ្នឹងខ្ញុំប្រាប់តាមត្រង់ ចាអញ្ចឹងបងប្អូនទិញទៅគឺមិនខុសបំណងទេ ចាមិនខុសបំណងទេហើយនៅភូមិនេះទឹកខ្ញុំម្នាក់ទេលេបឆ្នាំហើយបងប្អូនទាំងអស់គ្នាដែលឈឺដូចខ្ញុំគាត់ប្រាប់ថាខ្ញុំលេបមុនទៅបើជាមែនខ្ញុំគាត់ទិញតាមក្រោយ ជាមែន ចាជាមែនចាជាហើយខ្ញុំជាហើយមិននឹងដឹងខ្ញុំជាខ្ញុំបានលេខទូរស័ព្ទបានអីសំណុកតាក់ទងសួរសុខទុក្ខអីយ៉ាងម៉េចយ៉ាង